អោព្រះហើយព្រះមនុស្សលោកតដេកគឺត្រូវតែមិនដឹងខ្លួនអញ្ចឹងហើយបើដេកដឹងខ្លួនគេហៅថាដេកធ្វើអីចុះបើអាញោមឯងខ្លាចមិនក៏មិនផឹកកាហ្វេកុំឲ្យដេកទៅខ្ញុំមានជំងឺមួយណាលោកគ្រូជំងឺនេះធ្វើឲ្យខ្ញុំរស់ក៏មិនកើតស្លាប់ក៏មិនបានអូជំងឺផ្លូវកាយគ្រូអាចជួយបានតើជើងលេខអាញោមឯងបើតាមគ្រូមើលទៅគឺមកពីអាញោមឯងនឹងវាឆ្កួតនឹងទំនេរពេកវិធីព្យាបាលមានតែមួយគត់រឿងគ្រូទាយចាក់ដោននិងអ្នកជំងឺផ្លូវចិននៅក្រោមដើមពោធិ៍ធំមួយគ្រូម៉ៅកំពុងអង្គុយលើកន្ទេលបើកភ្នែកព្រឹមធ្វើពុតជាតាំងសិលធឿនដើរចូលមកទាំងទឹកមុខស្រពោនជំរាបសួរលោកគ្រូខ្ញុំលើល្បីថាលោកគ្រូទេឆុតណាស់មើលជើងលេខឃើញធ្លុះដល់ឋាននរកមែនទេលោកគ្រូអើញៀនគ្រូទៅតែចូលមិញនឹងឯងមានការអីអាញោមមើលទៅមុខខ្មៅដូចឆ្នាំងបាយបាតភ្នំអញ្ចឹងមានគ្រោះធំហើយពិតមែនហីលោកគ្រូតើលោកគ្រូដឹងតែខ្ញុំមានបញ្ហាអីទេអូម៉ានីប៉ាន់មេហុំញៀនគ្រូប្រាប់ថាអាញោមឯងនឹងកំពុងតែពិបាកចិត្តរឿងស្រីញីមែនទេឆ្លោះជាមួយប្រពន្ធឬក៏សង្សារសំបែកខុសហើយលោកគ្រូខ្ញុំអាយុ30ឆ្នាំហើយមិនដែលស្គាល់ជាតិស្រីសំបីតែសក់មួយសរសៃសង្សារក៏គ្មានប្រពន្ធក៏គ្មានដែរលោកគ្រូនឹងហើយគឺមកពីខ្វះធាតុស្រីនឹងហើយទើបវាខ្សត់លៀបបើមិនមែនរឿងស្រីទេមានតែរឿងលុយកាក់អាញោមឯងកំពុងតែដាច់លុយខ្លាំងមែនទេខុសទៀតហើយលោកគ្រូខ្ញុំទៅត្រូវឆ្នោតឡូតូកាលពីម្សិលមិញ$50,000ណាឥឡូវលុយពេញផ្ទះរាប់មិនចង់អស់ផងហាត្រូវឆ្នោត$50,000អូអាញោមតាមពិតញៀនគ្រូមិញចង់បានន័យថាអាញោមឯងមានលុយច្រើនពេកទៅកាត់ទុកខ្លាចគេបោកខ្លាចចោលប្លន់មែនទេអានឹងក៏មិនមែនដែរលោកគ្រូផ្ទះខ្ញុំសន្តិសុខយាម24ម៉ោងរបងដែកកម្ពស់3ម៉ែត្រគ្មានចៅណាចូលរួចទេអើចុះអាញោមឯងមករកគ្រូធ្វើស្អីបើមានសពគ្រប់បែបយ៉ាងហើយនឹងគឺខ្ញុំមានជំងឺមួយណាលោកគ្រូជំងឺនេះធ្វើឲ្យខ្ញុំរស់ក៏មិនកើតស្លាប់ក៏មិនបានអូជំងឺផ្លូវកាយគ្រូអាចជួយបានតើព្រោះគ្រូមានថ្នាំទិព្វដើម្បីរំដោះគ្រោះមានដឹងថាជាជំងឺអីដែរទេអាញោមមហារីកទឹកនោមផ្អែមឬដោះសាច់គឺខ្ញុំល្ងុយដេកលោកគ្រូស្អីគេល្ងុយដេកវាជាជំងឺស្អីអាញោមល្ងុយដេកក៏ដេកទៅដេកយ៉ាងម៉េចកើតទៅលោកគ្រូបើឲ្យតែខ្ញុំបិទភ្នែកដេកគឺខ្ញុំឈប់ដឹងខ្លួនភ្លាមដល់តែពេលបើកភ្នែកឡើងទើបដឹងខ្លួនខ្ញុំខ្លាចណាស់លោកគ្រូខ្លាចដេកទៅមិនដឹងតែខ្លួនឯងកំពុងតែធ្វើអីអូព្រះហើយព្រះមនុស្សលោកតដេកគឺត្រូវតែមិនដឹងខ្លួនអញ្ចឹងហើយបើដេកដឹងខ្លួនគេហៅថាដេកធ្វើអីចុះបើអាញោមឯងខ្លាចមិនក៏មិនផឹកកាហ្វេកុំឲ្យដេកទៅខ្ញុំផឹកឲ្យលោកគ្រូផឹកកាហ្វេឡើងអស់5ថូឯណោះដល់តែមិនដេកវាក៏កើតជំងឺមួយទៀតជំងឺអីទៀតហើយគឺជំងឺអត់ដេកនឹងឯងលោកគ្រូភ្នែកនៅតែបើកធ្លុងធ្វើអីមិនកើតសោះលោកគ្រូជួយទាយបន្តិចមើលតើខ្ញុំគួរធ្វើយ៉ាងម៉េចឥឡូវគ្រូឃើញជើងលេខអាញោមឯងហើយជំងឺនេះគឺធ្ងន់ធ្ងរណាស់គ្រូទាយឲ្យត្រង់ទៅចុះណាតែកុំខឹងគ្រូអីបាទលោកគ្រូតើលោកគ្រូមានវិធីអីព្យាបាលមែនទេឲ្យតែជាខ្ញុំជូនលោកគ្រូ$10,000ជើងលេខអាញោមឯងបើតាមគ្រូមើលទៅគឺមកពីអាញោមឯងនឹងវាឆ្កួតនឹងទំនេរពេកវិធីព្យាបាលមានតែមួយគត់គឺអាញោមឯងដើរទៅត្រង់ឃើញមន្ទីរពេទ្យគន្ធបុប្ផាទេដើរហួសនឹងបន្តិចទៅពេទ្យសង្គ្រោះបន្ទាន់ផ្នែកសតិអារម្មណ៍ទៅគ្រូសុំលាហើយណា
ញៀនគ្រូប្រាប់ថាគ្រូត្រូវទៅរត់ទៅបាត់ជើងធំជាមិនទាន់ជម្រាបលាគ្រូម៉ៅស្ពាយកតាបរត់ត្រីបន្សល់ទុកឲ្យធឿនអង្គុយធ្វើមុខស្ពឹកនៅតែម្នាក់ឯងក្រោមដើមពោធិ៍ធំយេលោកគ្រូនេះពិតជាទាយឆុតមែនតើដឹងទាំងខ្ញុំទំនេរដឹងទាំងគាត់ចង់បាត់ជើងធំទៀតថ្ងៃក្រោយមកមើលទៀតច្បាស់ជាល្អណាស់នៅផ្ទះគ្រូម៉ៅកំពុងអង្គុយដកដង្ហើមធំផឹកទឹកតែដើម្បីធ្វើឲ្យចិត្តបានស្ងប់ស្រាប់តែធឿនលេចមុខមកពីក្រោយខ្នងធ្វើឲ្យគ្រូម៉ៅភ័យលោតលុះប្រលឹងយេអូយព្រះអើយអាញោមឯងមកតាមលងគ្រូដល់ផ្ទះធ្វើអីទៀតគ្រូប្រាប់ឲ្យទៅពេទ្យសតិអារម្មណ៍ហើយតើខ្ញុំទៅហើយលោកគ្រូតែពេទ្យគេដេញខ្ញុំចេញវិញគេថាខ្ញុំអត់មានជំងឺអីទេមានតែបញ្ហាខួរក្បាលបន្តិចបន្តួចហ្នឹងឥឡូវនេះខ្ញុំមានរឿងសំខាន់មួយទៀតចង់ឲ្យលោកគ្រូទាយរឿងនេះបើមិនដឹងទេខ្ញុំច្បាស់ជាដេកមិនលក់ពេញមួយជីវិតហើយលោកគ្រូឈប់កុំតន់អាលនិយាយចាំគ្រូបើកញៀនមើលសិនអង្គមនិបណ្ឌមេហុំគ្រូឃើញហើយអាញោមឯងមានទុកធំរឿងបាត់បង់របស់ជាទីស្រឡាញ់មែនទេបាត់ទូរស័ព្ទឬក៏បាត់ម៉ូតូអូហូលោកគ្រូពិតជាទេវតាពិតមែនខ្ញុំពិតជាបាត់របស់ជាទីស្រឡាញ់មែនតើលោកគ្រូគឺខ្ញុំបាត់បង់ខ្លួនឯងនិយាយឲ្យស្រួលបួលទៅមើលអាញោមឯងកំពុងតែឈរចងងនៅមុខគ្រូនឹងតើបាត់ខ្លួនឯងត្រង់ណាគឺអញ្ចេះណាលោកគ្រូកាលពីព្រឹកមិញខ្ញុំដើរឆ្លងកាត់កញ្ចក់មួយយ៉ាងធំខ្ញុំមើលទៅក្នុងកញ្ចក់ស្រាប់តែឃើញមនុស្សម្នាក់ដូចខ្ញុំបេះបិទកំពុងតែសម្លឹងមកខ្ញុំដែរដល់ខ្ញុំដើរចេញទៅបុរសនៅក្នុងកញ្ចក់នោះក៏បាត់ទៅដែរលោកគ្រូជួយទាញបន្តិចមើលតែឥឡូវបុរសម្នាក់នោះរត់តាណាបាត់ហើយអាញោមអានឹងគេហៅថាសមោលនៅក្នុងកញ្ចក់ដល់អាញោមឯងដើរចេញវាហួសពីកញ្ចក់វាក៏បាត់ទៅហើយយល់ទេអត់ទេលោកគ្រូចុះបើវាកើតឡើងម្ដងទៀតតែខ្ញុំគួរធ្វើយ៉ាងម៉េចដើម្បីកុំឲ្យបរិះម្នាក់នោះបាត់ខ្លួនខ្ញុំត្រូវចងខ្សែគាត់ទុកឬក៏យ៉ាងម៉េចបើអាញោមឯងចង់ឲ្យគេនៅអាញោមឯងឈរថ្មឹងនៅមុខកញ្ចក់នឹងពេញមួយជីវិតទៅកុំដើរទៅណាទាំងអស់ចាំមើលតើវាបាត់ទៅណាទៀតមែនតាគំនិតលោកគ្រូល្អណាស់តែបើឈរយូរពេកខ្លាចឈឺជើងចុះលោកគ្រូមានវិធីណាជួយទាយមើលថាតើឆ្នាំនេះខ្ញុំមានលាភធំឬក៏មានគ្រោះអីផ្សេងទៀតអត់ហើយយ៉ាងម៉េចចង់មើលជើងលេខឆ្នាំនេះមែនទេមកហុចដៃមកណាឲ្យគ្រូមើលបានដៃអូខ្សែជីវិតវែងឆ្ងាយណាស់តែឆ្នាំនេះអាញោមឯងមានគ្រោះមួយគឺគ្រោះដាច់បាយហើយមិនក៏ដាច់បាយលោកគ្រូបើខ្ញុំមានលុយដល់ទៅ$50,000ពេញផ្ទះហ្នឹងដាច់បាយព្រោះតាញោមឯងនឹងមិនព្រមដាំបាយស៊ីនឹងឯងឥឡូវអញ្ចេះដើម្បីកាត់គ្រោះដាច់បាយនេះអាញោមឯងត្រូវធ្វើវិធីរំដោះគ្រោះមួយត្រូវដកយកលុយ$10,000ពីផ្ទះយកមកប្រគល់ឲ្យគ្រូទុកធ្វើជាថវិកាសិលគ្រូនឹងសូត្រមន្តរក្សាទុកឲ្យធានាថាញោមឯងនឹងមានបាយស៊ីពេញមួយជីវិតអូងាយស្រួលដល់ម្លឹងហីលោកគ្រូអញ្ចឹងចាំខ្ញុំយកលុយមកជូនលោកគ្រូភ្លាមតែហាមលោកគ្រូចាយលុយហ្នឹងណាដឹងហើយគ្រូទុកក្នុងទូដែកសូត្រមន្តតើមិនចាយសូម្បីតែ1រៀលទេអាញោមឯងឆាប់ទៅយកមកឲ្យលឿនមក1ម៉ោងក្រោយមកធឿនក៏ត្រឡប់មកវិញជាមួយកាតាបមួយយ៉ាងធំមកដល់ហើយលោកគ្រូលុយ$10,000នៅក្នុងកាតាបនេះគ្រូយកទៅធ្វើពិធីចុះអាញោមស្អីគេនឹងមិនក៏មានតែกระดาษកាត់ជាដុំសរសេរអក្សរ$100ពេញនឹងអញ្ចឹងរួចចុះលុយមែនទេនោះនៅឯណាអានឹងជាលុយខ្ញុំតាលោកគ្រូកាលពីត្រូវឆ្នោតខ្ញុំខ្លាចចោលលួចពេកទើបខ្ញុំយកលុយមែនតែន$50,000នោះទៅដុតចោលទាំងអស់ទៅរួចហើយខ្ញុំក៏កាត់กระดาษសរសេរជំនួសវិញ
ព្រោះបើចៅលួចกระดาษហ្នឹងក៏វាយកទៅចាយមិនកើតដែរឆ្លាតទេលោកគ្រូលុយកระดาษនេះខ្ញុំឲ្យគ្រូទុករំដោះគ្រោះចុះអូយអូយអូព្រះហើយ$50,000ដុតចោលអាញោមឯងសម្លាប់គ្រូហើយអូយគ្រូម៉ៅសន្លប់បោកខ្លួនទៅលើកន្ទេលបះជើងទ្រមេងលោកគ្រូងើបឡើងលោកគ្រូទេយមើលតើពេលណាលោកគ្រូដឹងខ្លួនវិញលោកគ្រូនេះពិតជាប៉កែដេកមែនមិនខ្លាចជំងឺមិនដឹងខ្លួនដូចខ្ញុំសោះ